សួស្តីអ្នកទាំងអស់គ្នាខាងលេងជាអាយអរហើយជាឥឡូវវារៀងស្ងាត់នៅកោថ្មីនេះហើយខ្ញុំកំពុងរត់ទៅលេងកោណាដែរមកខាងណាក៏ស្ងាត់ខាងណាស្ងាត់ចឹងអូខេហើយក្នុងវីដេអូនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នារបៀបនៃការធ្វើនេះកែនេះអា standard របស់ clock នេះយើងមើលកាលនេះដាក់វាដាក់ STR 1 IT 5 VAT 1 AGI 2 OBS 3ហើយយើងអាចធ្វើការ adjust វាបាន adjust មានតែការសម្រួលលេខហ្នឹងណាប៉ុន្តែក្នុងការសម្រួលវា random ទេវាមិនប្រកាសថាយើងដាក់ទៅវាបាន5 ហ្នឹងទេវាអាចតែធ្លាក់មកទាបហ្នឹងឬខ្ពស់ហ្នឹងប៉ុន្តែខ្ញុំ recommend ប្រាប់អ្នកនរគ្នារយៈរឿងតិចIT របស់យើងត្រូវការយកមកការសម្រួលហ្នឹងយើងអាចទិញបានទេអបៃចេញកន្លែងតាកដាក្រុមហ្នឹងណាចឹងអាចតែងវាបានយកវាមកកែសម្រួលឬក៏មានគេលក់មួយដូចជាតកោថ្មីបើតាមខ្ញុំដឹងដូចជា100 goal ទេប៉ុន្តែបើសិនជាករណីយើងតែងយកខ្លាក់ល្អមកប្រើមកវាអត់បញ្ហាអីទេវានឹងទូថ្លៃដែរ4500 goal មួយហើយបើសិនជាករណីខ្លាក់ថ្លៃថ្លៃរបស់គេនេះខ្លាក់ប្រភេទរបស់ខ្លាក់គេនេះបើចេះដែលយើងតែងឲ្យដាក់ cannot trade ហ្នឹងយើងអាចយកវាមកយើងអាចចាស់វាចឹងការនេះ center វាអន់ចឹងយើងអាចរីពេលវាមានរីពេលហ្នឹងថាអាចចាស់ការសម្រួលវាឲ្យទៅជាល្អចឹងណាតែមិនមែនប្រកាសថាមួយបានល្អហើយចុងក្រោយគេដាក់4 5ឬ10អីចឹងទៅវា random មែនហ្នឹងណាឃើញ state វាល្អល្អយើងមើលហ្នឹងពេលយើងដូរវា random ហ្នឹងការដូរយើងត្រូវការប្រើ item នេះនេះយើងត្រូវការហ្នឹងដាក់ artifact មិនទេមិនអាចដាក់ដែរ artifact ហ្នឹងយើងគិតត្រូវការយកអាហ្នឹងមកប្រើដើម្បីធ្វើការដូរវាដូរអា center គេឲ្យវាទៅជា standard ល្អបានហើយគឺការដូរនេះនឹងចាយអានេះយើងត្រូវការប្រើនេះ100អាហ្នឹងងាយស្រួលរយបើតែបើយើងអត់រយទេយើងអាចទិញអាហ្នឹងក៏បានតែមួយដូចជា50នេះដាក់ឲ្យ full C អញ្ចឹងគេគួយលក់ណា50មានលក់ឲ្យ chatbot នេះ50នេះមានប៉ុន្តែបើសិនករណីយើងថាយើងអត់ចង់ចាយ gold ទេយើងអាចទៅធ្វើខ្វះនៅឈានយ៉ាងនេះតាមបងកថានេះហើយខ្ញុំមានក្នុង channel របស់ខ្ញុំនៅវីដេអូនេះក្នុងការធ្វើ quest តោះអាចទីហ្នឹងណាអ្នកនរចូលមើលក្នុងហ្នឹងបានហើយមួយទៀតដើម្បីបានហ្នឹងយើងអាចមកដូរក្នុង point ដែលយើងវាយ PVP នេះ point PVP នេះយើងអាចទៅយើងវាយកន្លែងនេះនេះមកពេញវា point 100នេះ point ខាងក្រោមនេះណាបើសិនករណីយើងមាន point ហ្នឹងយើងអាចយកមកដូរយកអាចទីហ្នឹងបាន install វាតែតែនេះ50អាហ្នឹងឯងបាន10អញ្ចឹង50បាន10 100 10 200 200ផងនេះតែអញ្ចឹងដូរអានេះ100មិនបានយកមកនេះយកមកដូរអានេះ100បានដូរបានហ្នឹងមួយណា100បានដូរបានហ្នឹងមួយអញ្ចឹងបើសិនជាខ្លាក់ប្រភេទអន់ចេះទេមិនបាច់ចាំអែតចាំមិនបាច់ចាំអីទេបងប្អូនយើងប្រើវាធម្មតាតាមអនហ្នឹងទៅតែបើសិនជាពួកអខ្លក់ចាប់ពីក្រោមនេះមកយើងធ្វើការចាស់ដើម្បីឲ្យវាបានល្អអញ្ចឹងណាដោយសារវាថ្លៃបើយើងយកមករៀបភីអានេះដូចរបស់ខ្ញុំធ្វើយកអាចចាស់នេះដូចរបស់ខ្ញុំធ្វើហ្នឹងវាខាតអត់ប្រយោជន៍នេះជាតែងគេល្អជាងវាធូរថ្លៃជាងណាប៉ុន្តែដោយសារ hero ខ្ញុំវាអត់មានខ្លក់ល្អប្រើអញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺចង់បង្ហាញពីរបៀបនៃការអាចចាស់ហ្នឹងឯងតែឥឡូវគឺមកខាត់ពេលយើងធ្វើការអាចចាស់អត់នេះហើយនេះមើលអូខេនេះ SDR 1 IT 5 VAT 1 AGI 2 OBF 3អញ្ចឹងខ្ញុំនឹងធ្វើការ random អាហ្នឹងដើម្បីឲ្យវាអាចចាស់ទាំងអស់គ្នាណាអូខេនេះយើងក្រឡេកមកស្ដាំលើវាមកនេះនេះគេវាដាក់អាចចាស់ spawn spawn អាវុធហ្នឹងនេះអាចចាស់ទៅលើ clock ហើយអញ្ចឹងគេថាគេចុចលើវាមួយមកវាឲ្យយើងអាចចាស់មកហ្នឹងនេះអូខេចុចមកហាប់នេះនេះបាទថ្មីមកហើយ SDR មក5វិញហើយ INT ដល់ Ali ប៉ុន្តែបាន VAT 3 AGI AGI បាន5 OBF 5អញ្ចឹងមានថាវាធ្លាក់ដល់ INT 1ឯង INT ពី5មក1
ប៉ុន្តែអាផ្សេងផ្សេងទៀតឡើងល្អទាំងអស់ខ្ញុំគិតថាអត់ខាតទេការដំណប់នេះណាគឺល្អដែរសម្រាប់ការដំណប់នេះប៉ុន្តែដល់ពេលដែលយើងដំណប់នេះអស់នេះ clock វិញវាដាក់ cannot pass through order ណាមានថាវាអាចផាយ clock ដែលយើងអាចផាបានដល់ពេលដែលយើងធ្វើការដំណប់នេះហើយ cannot pass ហើយឃើញទេអញ្ចឹងបច្ចៈតិចណាបើសិនជាកណ្ដី clock យើង trap បានបើយើងធ្វើការអត់ចាស់អញ្ចឹងមានន័យថាយើង trap បានទេកុំអត់ចាស់ល្អជាងបើតាមខ្ញុំគិតមើលបើសិនជាកណ្ដីយើងគិតថាយើងត្រូវការលក់វិញអញ្ចឹងណាតែខាតទេប៉ុន្តែបើសិនជាកណ្ដីយើងពាក់រហូតនេះឬប៉ះ clock ប្រភេទនេះ clock ប្រភេទនេះយើងថាហ្នឹងអត់អាចផាសទៅផ្សេងណាទេអញ្ចឹងធ្វើការអត់ចាស់វាគឺអត់ខាតទេណាមិនការអត់ចាស់វាណាខ្ញុំបើសិនជា clockพวกคลับพิงคลับไอ้นี่พวกนี้อาจจะพาทันเนี่ยซีมันจังก็อาจจะเวอาจจะวิจบงอนเรานั่งหลวดการละพวกนี้พวกนี้ได้ขนาดพาเป็นพวกนี้อาจจะแต่ประเทศเราสนิทกันในเกณฑ์เลนสติลสติอาคลับทอมๆยังจังไอ้กี่เยอะมากแค่อาจจะให้ดับเบิลสเตทเวลาหรือออยังตัวบันบกบันจังประเทศเราสนิทคลับอันอันหนึ่งบางยมเนี่ยไอ้ท่านไปจะทำตามนะក្នុងវីដេអូនេះខ្ញុំគ្រាន់តែចង់ធ្វើបង្ហាញពីរបៀបនៃការអត់ចាស់ហើយបង្ហាញថាបងប្អូនធ្វើមិនធ្វើមិនដើម្បីយើងអត់ចាស់ខ្លាំងនឹងបានណាមានអ្នកមួយចំនួនគាត់ដឹងថា item មិនហ្នឹងនេះ item នេះ item នេះយកសម្រាប់អត់ចាស់ដែរហើយអ្នកខ្លះក៏អត់ដឹងដែរអ្នកខ្លះក៏ខ្ញុំតាមសួរគេដែរនិយាយថាសួរគេប្រាប់ដែរហើយគាត់ទៅបានទីផ្សារអត់ចាស់ដែរអត់ទៅមាន point មានតែឥឡូវដូច point បានហើយធ្វើតេស្តខ្លួនឯងសាមើលរួចបានខ្ញុំចាប់ផ្ដើមធ្វើការចាស់ពីវីដេអូដើម្បីបង្ហោះអ្នកទាំងនេះមើលអូខេអ្នកទាំងនេះសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងណាហើយបើសិនជាករណីអ្នកទាំងនេះមានបញ្ហាតាក់ទងនឹងការចាស់នឹងឬក៏ចាស់កើតអីអាចខមមិននៅក្នុងវីដេអូរបស់ខ្ញុំបានហើយអ្នកដែលបានដឹងពីនៃការចាស់អាចជួយ reply អ្នកដែលខមមិនសួរផងជុំការខ្ញុំក៏អត់ដឹងច្បាស់ដែរបានថា item class ខ្ញុំទៅពីរបៀបនៃការប្រើប្រាស់តិចតួចចឹងទៅខ្ញុំធ្វើជាវីដេអូដើម្បីបង្ហាញអ្នកទាំងអស់គ្នាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូបាយបាយ